បាទប្រិមិត្តជាទីមេត្រីបាទនេះគឺជាកន្លែងស្លដែករបស់មនុស្សបុរាណនៅឯប្រាសាទព្រះខ័នបងប្អូនមើលឃើញពិតជាអស្ចារ្យមែនទែនបាទនេះជាកន្លែងស្លដែកដើម្បីផលិតនៅរបស់របរប្រើប្រាស់របស់មនុស្សបុរាណបងប្អូនបាទនេះកំទេចបាទកំទេចដែកអាចដែកបាទនេះបាទខ្មៅនេះបាទគឺជាកំទេចដែកនៃប្រាសាទព្រះខ័នផ្នែកទិសអាគ្នេយ៍បងប្អូនបាទនេះគឺកន្លែងស្លដែកដើម្បីផលិតនៅរបស់ប្រើប្រាស់ផងនិងអាវុធយុទ្ធភ័ណ្ឌបុរាណផងបាទនេះពិតជាអស្ចារ្យមែនទែនបាទនេះខ្ញុំរកបានឃើញបងប្អូនបាទខ្ញុំបាទបង្ហាញថតចែកជូនបាទកន្លែងស្លដែកនេះគឺស្ថិតនៅជ្រុងអាគ្នេយ៍ខាងក្រៅកំពែងនៃប្រាសាទបាកានប្រខ័នកំពង់ស្វាយដែលស្ថិតនៅភូមិមានទីកន្លែងស្ថិតនៅភូមិតាសែងឃុំរណសេស្រុកសង្គមថ្មីបាទខេត្តព្រះវិហារប្រទេសកម្ពុជាបាទនេះស្ថិតស្លាកស្នាមដែកអាចដែកបាទនេះហើយខ្មៅបងប្អូនស្តៀងថ្មបាយក្រៀមបាទតែពិតទៅគឺជាអាចដែកទេបាទនេះនេះគឺជាការស្លបាទដែលដើម្បីផលិតនៅអាវុធឧបករណ៍ប្រើប្រាស់លក្ខជាដើមបាទនេះតែខ្ញុំបានមកដល់ផ្ទាល់តែម្ដងនៅនេះបងប្អូននេះដែកបាទនៅផ្ទាំងបាទដែលរោងចក្រផលិតដែកនៅជ្រុងគ្នេនៃប្រាសាទព្រះខ័នកំពង់ស្វាយម្ដងបាទវីដេអូឃ្លីបនេះផ្សាយជូនដល់មនុស្សខ្មែរបច្ចុប្បន្នដែលបានឃើញនៅបាទរបស់របរបុរាណហើយសូមមេត្តាកុំយកត្រឡប់ទៅផ្ទះហើយដើម្បីទុកដាក់នៅការដើម្បីទស្សនាសិក្សារៀនសូត្រដល់កូនខ្មែរយើងចំនួនក្រោយឲ្យបានដឹងថានេះគឺជាកន្លែងរោងចក្រផលិតដែកដើម្បីធ្វើរបស់របរប្រើប្រាស់ផងធ្វើអាវុធដើម្បីការពារសុទិសផងបងប្អូនបាទនេះគឺអរមែនទែនបាទខ្មៅកັບតែម្ដងបាទនេះបងនេះឃើញទេបាទអស្ចារ្យណាស់បងប្អូនជាកន្លែងស្លដែកតែម្ដងបាទបងវាធំទៅបងប្អូនបាទនេះគឺស្លាកស្នាមនៅសេសសល់បច្ចុប្បន្នសិនជាអត់មានការសម្អាតដុតដើម្បីឲ្យស្លាស់ទេយើងមិនដឹងថាទីនេះជាកន្លែងស្លដែកទេបងប្អូនបាទសូមអរគុណអរព្រគុណនៅការតាមដានទស្សនានេះគឺជាស្លាកស្នាមការផលិតការស្លដែករបស់ដូនតាខ្មែរបុរាណបាទសូមអរគុណអរព្រគុណនៅការតាមដានទស្សនាវីដេអូខ្ញុំបាទនឹងផុសនៅក្នុង YouTube បាទ Channel ឈ្មោះបាទខ្មែរកម្ពុជាហើយនឹងកម្ពុជាមេរ៉ាបាទនេះបងប្អូនឃើញបាទនេះឃើញទេនេះគឺអាចដែកបាទអាចដែកនេះទៀតបាទនេះអាចដែកទេបងប្អូនបាទខ្ញុំបានដល់ផ្ទាល់នេះតែម៉ូបនេះឯងបាទបើកម៉ូតូកាត់ព្រៃមកតាមពីសំរៀបមកតាមផ្លូវបុរាណរហូតដល់ជាចំខ្វៅរហូតដល់កាត់ព្រៃស្ថិតបន្ទិញគួរឲ្យព្រឺសម្បូរគួរឲ្យខ្លាចបាទប៉ុន្តែដោយសារដូនតាលោកប្រទានពោក្នុងហាត់បង្ហាញផ្លូវឲ្យខ្ញុំបានមកដល់ទីនេះបាទសូមអរគុណអរព្រគុណបាទ